ដោយស៊ីមួយទៅហាជាចូល7 8គីឡូបងប្អូនទាញវប់បាក់ដងបាត់អំបិលអើយស្ពៃហ្មងអន់មែនរបស់អន់អញ្ចឹងអឺបាក់ដងឲ្យត្រីរួចទៀតនោះឥឡូវហែលទៅហែលមកធ្វើឌឺយ៉ាងទៀតនោះញ៉ាដល់កហ្មងអើយអស់ដងមួយទាំងព្រឹកដងអន់អន់ចឹងមែនយ៉ាប់មែនកន្លែងល្អមែនបងប្អូននេះហៅពី3ដងនេះស៊ីឡៃនេះឡែងកប្លោកមិនតិចអាយើងកញ្ឆក់មកតើបាក់ដងវាតាមមកខាំដល់លើទៀតតាមខាំតាទេជាក់ចេញវិញអូចប់ប្រហើយឥឡូវអំបិលបាត់ហើយដងបាក់ជា2 3បាត់ហើយណាអេដល់កហ្មងមានអីទេមានទៅផ្ទះវិញហ្នឹងហើយអឺសយទាំងព្រឹកមក។